តាមណាមួយសពមកបានក្នុងកម្មវិធីជីវិតយើងសង្គមយើងទូលោកដំណើរនៅក្នុងទីទីស្ថាអង្គពីវត្តជាតិប្រពៃណីប្រជាមូលីសប្បាយរំរឿងនាងខ្ញុំថងសុខុនសូមគោរពនឹងជំរាបសួរលោកអ្នកនាងនិងបងប្អូនរួមជាតិទាំងអស់ដែលកំពុងស្ដាប់ការផ្សាយរបស់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz ផ្សាយចេញពីរាជធានីភ្នំពេញចាប់ថ្ងៃនេះគឺថ្ងៃពុធ900ខែចេឆ្នាំកុលឯកសារពុទ្ធសករាជ2563គ្រិស្តសករាជ2019ត្រូវនៅថ្ងៃទី26ខែមិថុនាហើយថ្ងៃនេះដែរកម្មវិធីជីវិតយើងសង្គមយើងក៏បានវិលមកជួបនឹងអារម្មណ៍លោកអ្នកនាងស្ដាប់ជាថ្មីម្ដងទៀតតាមពេលវេលានឹងម៉ោងដដែលចាប់ដែរកម្មវិធីយើងចាប់ផ្ដើមផ្សាយផ្ទាល់ពីវេលាម៉ោង11រហូតដល់ម៉ោង12ចា៎ហើយនៅក្នុងប្រធានបទថ្ងៃនេះយើងបានអញ្ជើញវាគ្មិនជំនាញតកតងទៅនឹងគ្រឿងញៀនចាអញ្ចឹងប្រហែលជាលោកអ្នកនាងនិងប្រិមិត្តអ្នកស្ដាប់លោកចាប់អារម្មណ៍ចាហើយបើសិនជាចាប់អារម្មណ៍សូមកុំភ្លេចចូលរួមជាមួយនឹងកម្មវិធីជីវិតយើងសង្គមយើងចាលោកអ្នកនាងនិងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីកម្ពុជាត្រូវបានគេដឹងថាជាប្រទេសដែលត្រូវបានយកជាកន្លែងចរាចរឆ្លងកាត់និងកន្លែងផលិតគ្រឿងញៀនដែលជាហេតុធ្វើឲ្យប្រជាជនមួយចំនួននៅក្នុងប្រទេសនេះបានទទួលឥទ្ធិពលជាខ្លាំងអំពីគ្រឿងញៀនកត្តាទាំងនេះបានធ្វើឲ្យរាជរដ្ឋាភិបាលនិងអង្គការក្រៅរដ្ឋាភិបាលព្យាយាមជួយសង្គ្រោះអ្នកដែលប្រើប្រាស់គ្រឿងញៀនឬក៏ថ្នាំញៀនទាំងនោះគួររំលឹកថាមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាការបង្ក្រាបទប់ស្កាត់ចំពោះការចែកចាយនិងប្រើប្រាស់គ្រឿងញៀនទាំងថ្នាក់មូលដ្ឋាននិងថ្នាក់ជាតិតែទោះជាយ៉ាងនេះក្តីការកើតឡើងការចែកចាយនិងប្រើប្រាស់គ្រឿងញៀននៅតែមាននិងរហូតដល់ជនបទហើយជនដែលងាយរងគ្រោះគឺជាយុវជនហើយនិងកុមារក្រីក្រចា៎នៅពេលនេះកម្មវិធីជីវិតយើងសង្គមយើងចា៎យើងនឹងធ្វើការពិភាក្សាទៅលើប្រធានបទហ្នឹងហើយក៏សូមបញ្ជាក់ដែរថាប្រទេសមួយអាចអភិវឌ្ឍឲ្យមានភាពរីកចម្រើនទៅបានចាំបាច់ត្រូវមានធនធានជាកន្លឹះជាស្នូលសម្រាប់ការអភិវឌ្ឍជាតិចាដូច្នេះធនធានមនុស្សជាពិសេសយុវជនគឺជាកម្លាំងចលករមួយសម្រាប់ដើម្បីអភិវឌ្ឍខ្លួនឯងគ្រួសារនិងសេដ្ឋកិច្ចជាតិចាអញ្ចឹងយើងក៏លើកនៅប្រធានបទមួយដែលនិយាយអំពីការស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនមកពិភាក្សាចាចាំនៅក្នុងប្រធានបទដែលមានសារៈសំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋយើងនៅពេលនេះយើងក៏មានវាគ្មិនជំនាញចូលរួមដែរចាហើយមានដល់ទៅ3រូបចាទី1គឺលោកលឹមតុងហួតចាដែលលោកជាប្រធាននាយកដ្ឋាន
នីតិកម្មនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនប៉ុន្តែពេលនេះលោកមិនទាន់មានវត្តមាននៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុជាតិកម្ពុជានៅឡើយទេដោយសារថាលោកកំពុងតែបំពេញភារកិច្ចនៅខាងក្រៅចាសង្ឃឹមថាលោកនឹងឆ្លៀតចូលរួមជាមួយនឹងកម្មវិធីយើងហើយទី2គឺលោកឌិនបូរីចាដែលលោកជាប្រធាននាយកដ្ឋានយុវនីតិសម្បទានៃក្រសួងសង្គមសកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាសូមជម្រាបសួរលោកបាទជម្រាបសួរចាហើយទី3គឺលោកគ្រូហងជឿនដែលលោកជាប្រធានមណ្ឌលស្ដារនីតិសម្បទានិងបន្សាបគ្រឿងញៀន DTA សូមជម្រាបសួរលោកគ្រូបាទជម្រាបសួរបាទចាហើយអញ្ចឹងប្រធានបទដែលយើងជជែកពិភាក្សាគ្នានេះគឺស្ដារនីតិសម្បទាអ្នកគ្រឿងញៀនហើយប្រសិនបើលោកអ្នកនាងអាចចាប់អារម្មណ៍ក៏អញ្ជើញចូលរួមជាមួយនឹងកម្មវិធីយើងដោយក្រុមការងារយើងនឹងជម្រាបលេខទូរស័ព្ទនាវេលានេះចាចង់ចូលរួមពិភាក្សាក្នុងប្រធានបទនេះសូមទូរស័ព្ទមកកាន់លេខ092 92 92 80 096 918 7 168និង097 82 82 918ចា៎ហើយដើម្បីឲ្យបងប្អូនអ្នកស្ដាប់លោកយល់ច្បាស់អំពីគោលបំណងនៃការពិភាក្សាទៅលើប្រធានបទយើងនេះជាដំបូងនាងខ្ញុំសូមជម្រាបសួរចំពោះលោកចា៎ឌិនបូរីចា៎ចង់ជម្រាបសួរលោកថានឹងក៏ចង់ឲ្យលោកបញ្ជាក់ដែរពីស្ថានភាពអ្នកញៀនគ្រឿងញៀននៅពេលបច្ចុប្បន្នហើយស្ថិតក្នុងស្ថានភាពបែបណាដែរពួកគាត់នោះចា៎បាទសូមជម្រាបសួរទស្សនិកជនអ្នកស្ដាប់មធ្យុ AM 105.7 ចឹងជាទីគោរពតកតងនឹងការស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនក្នុងនាមខ្ញុំជាប្រធានយុវឋានយុវនីតិសម្បទានៃក្រសួងសង្គមកិច្ចចាយើងមានតួនាទីជួយទៅដល់ជនរងគ្រោះដែលជាអ្នកប្រើប្រាស់គ្រឿងញៀននៅតាមមណ្ឌលស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនទាំងរដ្ឋទាំងឯកជនហើយក្នុងនេះយើងខ្ញុំចង់បញ្ជាក់រៀបថាមណ្ឌលរដ្ឋរបស់យើងគឺមានចំនួន8មណ្ឌលចា៎នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលទីតាំងរបស់មណ្ឌលស្ថានភាពរបស់ទីតាំងរបស់មណ្ឌលនោះគឺយើងនៅរាជធានីភ្នំពេញយើងមានចំនួន2មណ្ឌលចា៎គឺមានមណ្ឌលឱកាសខ្ញុំនិងមណ្ឌលជាតិស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនហើយនៅខេត្តសៀមរាបគឺមានមួយមណ្ឌលនៅខេត្តបន្ទាយមានជ័យយើងមាន2មណ្ឌលនៅខេត្តបាត់ដំបងមាន2មណ្ឌលហើយនឹងចុងក្រោយគឺនៅក្រុងព្រះសីហនុមានមួយមណ្ឌលចា៎ហើយយ៉ាងម៉េចដែរស្ថានភាពនៃពួកគាត់ដែលបានចូលទៅបន្សាបគ្រឿងញៀននៅមជ្ឈមណ្ឌលនោះចាលោកគ្រូបាទពាក់ព័ន្ធនឹងស្ថានភាពនៃការចូលទៅស្ដារនេះគឺយើងមាន4កត្តាចាទី1គឺការបញ្ជូនដោយសមត្ថកិច្ចមានន័យថាតុលាការជាអ្នកចេញនៃការបញ្ជូនពួកគាត់ទៅស្ដារនៅមណ្ឌលទី2គឺឪពុកម្ដាយដែលមានកូនជាអ្នកប្រើប្រាស់លោកបញ្ជូនទៅដល់ខ្លួនឯងចាហើយទី3នោះគឺប៉ូលីសជាអ្នកចាប់បញ្ជូនពួកគាត់ទៅស្ដារចាហើយទី4នោះគឺ
មានមន្ត្រីសង្គមកិច្ចរបស់យើងប្រមូលអ្នកញៀនគ្រឿងញៀនដែលអ្នកប្រមូលនឹងគឺបដោតទៅលើក្មេងអនាថាឬក៏ក្មេងទៅតាមចិញ្ចោមថ្នល់ដែលប្រើប្រាស់គ្រឿងញៀននេះចា៎ប៉ុន្តែពាក់ព័ន្ធចំណុចទី4នេះមាននៅរាជធានីភ្នំពេញដែលជាមានមន្ទីរសង្គមកិច្ចនឹងជាអ្នកប្រមូលយកមកដើម្បីប្រមូលយកមកស្ដារចា៎អរគុណតាមអ្វីដែលលោកមានប្រសាសន៍ហ្នឹងថាការប្រមូលយកអ្នកដែលប្រើប្រាស់គ្រឿងញៀនហ្នឹងមានទៅ3ទៅ4ករណីអញ្ចឹងក្នុងករណីណាមួយដែលលោកគិតថាមានចំនួនច្រើនជាងគេនោះចា៎ពាក់ព័ន្ធដែរចំណុចនេះគឺចំនួនច្រើនគឺឪពុកម្ដាយជាអ្នកបញ្ជូនស្ម័គ្រចិត្តបញ្ជូនកូនដែលបានប្រើប្រាស់នេះចាទៅបាទចាអរគុណលោកអ្នកនាងនិងប្រិមត្តអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះលោកលឹមតុងហួតដែលជាប្រធាននាយកដ្ឋាននីតិកម្មនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកបានអញ្ជើញមកដល់បន្ទប់ផ្សាយហើយក៏សូមជំរាបសួរចាហើយក៏សូមថ្លែងអំណរគុណដល់លោកបានឆ្លៀតឱកាសចូលរួមជាមួយនឹងកម្មវិធីយើងនាវេលានេះចាហើយសំណួរជាបន្តចាចង់ជំរាបសួរទៅខាងលោកគ្រូវិញម្ដងចាលោកគ្រូហងជឿនចាចង់ដឹងថាតើមជ្ឈមណ្ឌលរបស់លោកគ្រូចាទទួលបានអ្នកប្រើប្រាស់គ្រឿងញៀនហ្នឹងតាមរយៈអីខ្លះលោកគ្រូអាចជំរាបជូនបានទេចាបាទសូមខ្ញុំបាទសូមជំរាបសួរទស្សនិកជនទាំងអស់ជាទីគោរពព្រមទាំងពីក្មិនដែលអញ្ជើញមកពីអាជ្ញាធរជាតិប្រយុទ្ធឆាំងគ្រឿងញៀនមកពីក្រសួងសង្គមកិច្ចនិងស្ដារយុវនីតិសម្បទាខ្ញុំបាទសូមជម្រាបថាមណ្ឌលរបស់ខ្ញុំបាទគឺជាមណ្ឌលឯកជនបង្កើតឡើងតាំងពីឆ្នាំ2008រហូតដល់ពេលនេះគឺមានអាយុ11ឆ្នាំជាងហើយចាហើយបើគិតមកដល់ពេលនេះគឺខ្ញុំទទួលបានកូនប្រុសកូនស្រីចូលមកព្យាបាលហ្នឹងជាង5000អ្នកហើយ5133អ្នកចាក្នុងនោះគឺណែមានជាស្ត្រីចំនួន405អ្នកដោយឡែកកំពុងនៅព្យាបាលបច្ចុប្បន្ន296អ្នកស្រី34អ្នកហើយអ្នកដែលបានចូលមកឲ្យត្រឡប់ទៅវិញគឺ4000ផ្លាយអ្នកបាទពួកនៃជនរងគ្រោះដែលមកទទួលការព្យាបាលនៅមណ្ឌលខ្ញុំបាទនេះគឺវាខុសពីមណ្ឌលរដ្ឋចាមណ្ឌលរដ្ឋគឺមានសមត្ថកិច្ចអញ្ញាធមូលដ្ឋានឬក៏នៃក្រមការងារដែលរាជរដ្ឋាភិបាលបង្កើត3ឆ្នាំមកហើយគឺយុទ្ធនាការធ្វើតេស្តបាទបង្ក្រាបផងធ្វើតេស្តរណញ្ញានផងយកទៅដាក់នៅមណ្ឌលរដ្ឋប៉ុន្តែដល់ឡែកមណ្ឌលខ្ញុំគឺអាណាព្យាបាលពេលណាដែលគាត់ញៀនហើយគាត់មកកការអុកឡុកនៅក្នុងផ្ទះសបែងក្នុងក្រុមគ្រួសារគាត់គាត់មកតំណាក់តំណងខ្ញុំបានខ្ញុំទទួលចា៎បាទរដ្ឋមិនបានបញ្ជូនមកខ្ញុំទេព្រោះខ្ញុំតម្រូវការឲ្យគាត់បង់ថវិកាព្រោះខ្ញុំអត់មានកិច្ចចប់ថវិកាជាតិអីសម្រាប់ចំណាយទេចា៎ចា៎អរគុណបាទចាអរគុណលោកគ្រូអញ្ចឹងការដែលទទួលយកអ្នកមកបន្សាបគ្រឿងញៀន
ជាជាកំណត់លោកគ្រូផ្ទាល់ហើយតាមដែលលោកគ្រូសង្កេតថាតាំងពីឆ្នាំកន្លងមកហើយនៅឆ្នាំបច្ចុប្បន្នលោកគ្រូអាចប្រៀបធៀបបានទេថាមានការកើនឡើងឬក៏ថយចុះក្នុងការទទួលយកអ្នកទាំងនោះលោកគ្រូចា៎សម្រាប់ករណីនេះគឺយើងដឹងទាំងអស់គ្នាការចរាចរណ៍ការប្រើប្រាស់មិនថាប្រទេសយើងប្រទេសគេទេវាមិនមានការថយចុះទេដែលយើងទទួលស្គាល់ទាំងអស់គ្នាតាមដែលខ្ញុំបានចូលរួមសិក្ខាសាលាឬក៏សន្និបាតរបស់អាជ្ញាធរជាតិប្រយុទ្ធឆាំងគ្រឿងញៀនចា៎បាទគឺវានៅមានកំណើនដដែលគាត់ថាការបក្រាបយើងក៏បានច្រើនដែរបាទហើយចំពោះមណ្ឌលខ្ញុំគឺនៅតែមានការចូលមកច្រើនបាទជាងមុនចាចាបើប្រៀបធៀបទៅ2 3ឆ្នាំទៅមកកន្លងទៅនេះគឺនៅតែមានកំណើនបាទត្រឹមពីមុនវា250អីឥឡូវវាដល់ជិត300មានខែខ្លះវាឡើងដល់300ជាងបាទចាចាសូមអរគុណលោកគ្រូចាឲ្យនៅមានចំណោមមួយទៀតចាចង់ជំរាបសួរទៅខាងលោកលឹមតុងហួតដែលជាប្រធានយុគឋាននីតិកម្មនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននេះខ្ញុំចង់ជំរាបសួរលោកនេះថាតើបច្ចុប្បន្នចាការស្ដារចាការស្ដារអ្នកប្រើប្រាស់គ្រឿងញៀនលោកថាតើយើងស្ដារហ្នឹងតាមនីតិវិធីអីខ្លះដែរចាបាទជាបឋមខ្ញុំបាទសូមអរគុណដល់វិទ្យុជាតិកម្ពុជាក៏សូមស្វាគមន៍ទៅដល់វាគ្មិនមកពីក្រសួងសង្គមកិច្ចក៏ដូចជាវិជ្ជាមណ្ឌលព្យាបាលប្រសាទ DTA បាទការស្ដារនីតិសម្បទានៅក្នុងមណ្ឌលរបស់រដ្ឋនិងឯកជនគឺមានលក្ខណៈស្ទើរតែដូចគ្នាទេបាទគឺយើងបន្សាបគាត់ជាបាគាត់ទៅលើផ្នែកខួរក្បាលក៏ដូចជាពង្រឹងស្មារតីរបស់គាត់ឲ្យមានការចងចាំឡើងវិញបាទធ្វើឲ្យមិនពឹកហាត់គាត់ធ្វើគាត់ឲ្យគាត់បំភ្លេចគ្រឿងញៀនបានទី1យើងស្ដារគាត់ឲ្យមានការចងចាំឡើងវិញទី2ទៀតធ្វើឲ្យគាត់ឈប់នឹកទៅដល់បញ្ហាគ្រឿងញៀនការធ្វើហ្នឹងគឺតាមរយៈរបៀបច្រើនយ៉ាងប៉ុន្តែតាមដែលខ្ញុំបានដឹងគឺទី1គឺអប់រំបែបចិត្តសាស្ត្រគឺចិត្តសាស្ត្រហ្នឹងគឺយើងបានធ្វើតាមរយៈការអប់រំមិត្តក៏ដូចជាការកម្មវិធីសាសនាផ្សេងផ្សេងដូចតែមានតុងហ្នឹងគឺមានការចូលរួមពីប្រសងដែលជានិច្ចការតែបានចូលនិមន្តចូលទៅក្នុងមណ្ឌលហ្នឹងដើម្បីធ្វើការទេសនាបាទអប់រំពួកគាត់បាទពីគុណតម្លៃរបស់ជីវិតក៏ដូចជាគុណតម្លៃរបស់មាតាបិតាដែលបានខិតខំចិញ្ចឹមគាត់ក្នុងមានបំណងមិនចង់បានអ្វីពីពួកគាត់គឺក្រៅពីឲ្យគាត់ក្លាយជាបុគ្គលល្អនៅក្នុងសង្គមទី2គឺយើងព្យាបាលទៅយើងស្ដារតេសម្បទាទៅលើការបន្តបណ្ដាវិជ្ជាជីវៈដែលវាឲ្យត្រូវនឹងទីផ្សារដូចជំនាញខ្លីៗដែលគាត់ពេលគាត់ទៅចាក់ចេញពីមណ្ឌលទៅគឺគាត់អាចប្រកបរបរចិញ្ចឹមជីវិតខ្នាតតូចចិញ្ចឹមគាត់បានបាទធ្វើរបៀបនេះគឺឲ្យគាត់ហ្នឹងមានការងារធ្វើទៅគឺគាត់มันមានពេលណាទៅដល់គ្រឿងញៀនទី3គឺកសិកម្មកសិកម្មនៅក្នុងហ្នឹងយើងបានធ្វើកម្មវិធីចិញ្ចឹមសត្វក៏ដូចជាកម្មវិធីដាំដំណាំផ្សេងផ្សេងនៅក្នុងមជ្ឈមណ្ឌលហ្នឹងតាមតែមណ្ឌលហ្នឹងមានដីតូចដីធំបាទ
ទី4គឺយើងស្ដារតាមរយៈការដូចទី2ដែរគឺយើងផ្ដល់ធ្វើជាមុខរបរជាងឈើជាងដែកហ្នឹងជារួមទៅគឺមុខរបរណាដែលជាតម្រូវការចាំបាច់ផ្នែកសេដ្ឋកិច្ចយើងរាល់ថ្ងៃដើម្បីធ្វើម៉េចឲ្យគាត់មានគាត់ចេះហើយចេញទៅវិញគេរកគាត់ដើម្បីគាត់បានកម្រៃក្នុងការចិញ្ចឹមជីវិតគ្រួសារបាទនេះក៏ខ្ញុំសូមអរគុណទៅដល់ទាំងមជ្ឈមណ្ឌលរដ្ឋក៏ដូចជាឯកជនដែលតែងតែសហការគ្នាយ៉ាងល្អក្នុងការអនុវត្តច្បាប់ផ្សេងៗពាក់ព័ន្ធនឹងការស្ដារក៏ដូចជាបានអ្នកញៀនគ្រឿងញៀនបាទសូមអរគុណចាសសូមអរគុណវិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz មានប្រធានបទថ្មីៗប្លែកនិងជឿទុកចិត្តបានមានចំណាប់អារម្មណ៍លើប្រធានបទណាមួយសូមទូរស័ព្ទមកកាន់លេខ092 92 92 80 096 918 7 168និង097 82 82 918ចាសលោកអ្នកនាងនិងប្រិមត្តស្ដាប់ជាទីមេត្រីប្រធានបទដែលយើងកំពុងតែជជែកពិភាក្សានឹងមានវាគ្មិនជំនាញចូលរួមនេះគឺស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនចាសហើយឥឡូវយើងមានប្រិមត្តលោកចូលរួមជាមួយនឹងកម្មវិធីហើយអញ្ចឹងអ្នកខ្ញុំសូមអនុញ្ញាតជួបតែម្ដងចាសប្អូនខៀនចាសប្អូនខៀនពីខាងស្ទឹងត្រែងជំរាបសួរប្អូនខៀនចាសចាជំរាបសួរអ្នកគ្រូចាអរគុណអូនហើយអញ្ជើញពីស្ទឹងត្រែងហ្នឹងស្ដាប់ការផ្សាយរបស់វិទ្យុយើងបានច្បាស់ទេចាច្បាស់ច្បាស់អ្នកគ្រូច្បាស់ចាអរគុណចាអញ្ចឹងយើងពេលនេះកំពុងតែជជែកគ្នាអំពីប្រធានបទស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនចាខៀនមានបញ្ហាអីឬក៏មានសំណួរអីចង់សាកសួរមកកាន់វាគ្មិនយើងសូមអញ្ជើញចាចាអ្នកគ្រូខ្ញុំមានសំណួរមួយចំនួនដែរចង់សួរទៅខាងអ្នកគ្រូជំនួយខ្ញុំចង់ពួកទៅតាមគំនិតរបស់ខ្ញុំវិញណាចាជំនួយថាសួរថាតើយើងធ្វើដូចដេញនៅពេលដែលយើងឃើញបើន័យថាយើងឃើញកុមារដែលនៅក្នុងសហគមន៍យើងចាគាត់មានការប្រើប្រាស់គ្រឿងញៀនដូចជាកាសែបគ្រឿងញៀនឬមួយក៏គាត់ការហូបសូរ៉ាអីហ្នឹងវាអាចនិយាយថាវាប៉ះពាល់ដល់ពួកគាត់ហ្នឹងហើយធ្វើឲ្យពួកគាត់ហ្នឹងបោះបង់ការសិក្សាចាតើពេលយើងឃើញចឹងយើងតើយើងត្រូវធ្វើដូចម្ដេចដើម្បីកែប្រែកុមារអស់ទាំងនោះឲ្យមកជាកុមារធម្មតាវិញហើយគាត់បានចូលរៀនវិញណាចាចាគឺមានវិធានការបែបណាដែរចាចាអញ្ចឹងបានន័យថាយើងចង់អប់រំកែប្រែគាត់ដោយផ្ទាល់មិនចាំបាច់យកគាត់ទៅដាក់នៅមជ្ឈមណ្ឌលកែប្រែចាំមានប្រសាអញ្ចឹងហ៎ចាចាដូចថាបងបោគាត់ខ្សែបគប់គ្រឿងញៀនដូចថាយើងមើលអត់ឃើញហ៎ប៉ុន្តែទាន់តែថាខាងសមត្ថកិច្ចគាត់ចាប់បានឬមួយក៏គាត់តេស្តទឹកនោមអីយើងអាចដឹងគាត់ចាចាចាអានឹងជាវិធានការរបស់ខាងសមត្ថកិច្ចគាត់ត្រូវធ្វើមិនខ្មិចខ្ញុំក៏អត់ដឹងដែរប៉ុន្តែទៅមួយទៀតដូចថាមានការបោះបង់ការសិក្សាតាមនៅក្នុងសហគមន៍មានគ្រូសាខ្លះគាត់មានគ្រូសារងអំពើហិង្សាអញ្ចឹងណាមានប្រព័ន្ធគ្រួគ្នាអញ្ចឹងទៅគាត់ក៏បែកខ្លួនដូចថាវាអត់មានការរៀនសូត្រអីចាប់អារម្មណ៍អីទេគាត់បែកជាឈប់រៀនអីទៅគាត់ទៅតែគប់មួយមធ្យៈឃើញគាត់ថឹកគាត់ស៊ីអីអញ្ចឹងហើយយើងក៏អត់ដឹងថាគាត់ឈាននឹងការប្រើប្រាស់គ្រឿងញៀនអាចគប់គ្រឿងញៀនដែរប៉ុន្តែការផឹកស៊ីយើងឃើញហើយគាត់លះបង់ការសិក្សាចោលទៀតអញ្ចឹងមិនថាយើងត្រូវធ្វើដូចម្ដេចដើម្បីឲ្យកែប្រែឲ្យពួកគាត់ហ្នឹងក៏វាតើខាងកម្មវិធីហ្នឹងមានវិធានការយ៉ាងម៉េចដែរចាចាអរគុណចាតែប៉ុណ្្នឹងទេ
ចាចាជំរាបលាអញ្ចឹងចាំស្ដាប់ចាចាំស្ដាប់ការបកស្រាយពីវាគ្មិនជំនាញរបស់យើងចាអញ្ចឹងសូមផ្ដល់សំណួរនេះជូនទៅលោកទឹមឡុងហួតតែម្ដងទៅចាបាទអរគុណដល់បងប្អូនស្រីដែលបានសួរមកនីតិរបស់យើងនៅមកខេត្តស្ទឹងត្រែងចាបាទខេត្តស្ទឹងត្រែងគឺជាភូមិភាគជាខេត្តភូមិភាគឥសានដែលមានភូមិសាស្ត្រស្មុគស្មាញបង្កលក្ខណៈងាយស្រួលក៏ដូចជាការឆ្លៀតឱកាសលបលួចចរាចរណ៍គ្រឿងញៀនពីឆ្លងកាត់ព្រំដែនឆ្ពោះឆ្លងកាត់ប្រទេសកម្ពុជាទៅរកប្រទេសទី3បាទបាទពិតហើយប្រទេសកម្ពុជាមិនមែនជាប្រទេសផលិតគ្រឿងញៀនទេប៉ុន្តែប្រទេសកម្ពុជាទទួលរងពីការលួចចរាចរណ៍ឆ្លងកាត់គ្រឿងញៀនបាទបាទបញ្ហាដែលប្អូនលើកឡើងថាពេលឃើញកុមារឬមួយក៏យុវជនអីខ្ញុំនិយាយជារួមទៅជាទូទៅកុមារស្ថិតនៅក្នុងជាមួយមាតាបិតាចា៎បាទអាណាជាអាណាព្យាបាលគឺដើរតួនាទីយ៉ាងសំខាន់ក្នុងការអប់រំកូនចៅបាទជាផុតពីអំពើអបាយមុខផ្សេងផ្សេងក្នុងនោះមានសូរ៉ាមានគ្រឿងញៀនបាទពិតហើយបាទគឺបើយើងនិយាយពីកត្តាសង្គមកត្តាសង្គមបាទកុមារចេះផឹកសូរ៉ាតតម៉ាក់ប៉ានៅក្នុងចំណោមម៉ាក់ឬប៉ានោះគឺមានការគាត់ចេះដែរចេះសូរ៉ាបានក៏គាត់អាចញៀនសូរ៉ាបានហើយមួយទៀតគឺពើនិយាយតែយើងនិយាយនេះគឺចូលទៅគ្រឿងសង្វឹងទីណាបុជឿនបាទព្រោះសូរ៉ានេះគឺវាមានផ្នែកផ្សេងទៀតដែលយើងអប់រំក្នុងហ្នឹងគេមានវិធីសាស្ត្រផ្សេងផ្សេងក្នុងការកុំឲ្យកុមារទៅពាក់វិធីដែលល្អកុំឲ្យកុមារទៅញៀនសូរ៉ាឬផឹកសូរ៉ាក្រេបសូរ៉ាហ្នឹងគឺវិធីរបស់គេហ្នឹងគឺផ្សះផ្សេងហ្នឹងគឺធ្វើម៉េចកុំឲ្យកុមារទៅពាក់ពាន់ដូចជាម៉ែឪប្រើគាត់ឲ្យទៅទិញសូរ៉ាអាហ្នឹងគឺជាកត្តាជំរុញធ្វើឲ្យគាត់ទៅប្រើសូរ៉ាចា៎បាទបាទកត្តាផ្សេងទៀតគឺកត្តាផ្សេងទៀតជាច្រើនបាទក្នុងហ្នឹងបាទខ្ញុំមិនស៊ីជម្រៅតទៅនឹងហឺសូរ៉ាហ្នឹងទេបាទប៉ុន្តែត្រឡប់មកវិញបញ្ហាគ្រឿងញៀនបញ្ហាគ្រឿងញៀនហ្នឹងខ្ញុំដូចតែខ្ញុំបានបញ្ជាក់ពីខាងដើមអញ្ចឹងកុមារស្ថិតនឹងមាតាបិតាមាតាបិតាត្រូវមើលឃ្លាំរបស់ឃ្លាំមើលកុមារហ្នឹងតើគាត់ទៅរៀនពិតប្រាកដទេបាទគាត់ចេញពីផ្ទះតើគាត់ទៅណាគាត់ទៅរៀនវាអត់អីបើគាត់ទៅក្រៅយើងគួរតាមដានគាត់ថាគាត់ទៅណាបាទពួកកុមារក៏អត់មានមិត្តភ័ក្ដិច្រើនទេបាទពាក្យតកុមារគឺមិនទាន់ខ្លាយជាយុវជនដែលមានពួកម៉ាក់ច្រើននេះដូច្នេះគឺពុកម្ដាយងាយស្រួលក្នុងការតាមដានរបស់គាត់គឺថាបើគាត់ចេញពីផ្ទះតើទិសដៅរបស់គាត់ទៅណាប្រកបទៅសាលាឬមួយក៏ចូលទៅក្នុងសហគមន៍ចូលសហគមន៍នោះតើជាជំពូកបែបណាបាទក្នុងហ្នឹងយើងអត់មានអីក្រៅពីជួយមើលគ្នាអញ្ចឹងទេបាទយើងអត់មានអីគេមានបង្ការបាទបង្ការបាទក្នុងករណីថាគាត់ទៅពាក់ព័ន្ធគ្រឿងញៀនដាច់ខាតគឺត្រូវតែគាត់យកគាត់ទៅព្យាបាលបាទគាត់ព្យាបាលនៅខេត្តស្ទឹងត្រែងគឺមានមណ្ឌលសុខភាពជាច្រើនក៏ដូចជាមន្ទីរពេទ្យបង្អែកខេត្តដែរដែលមានបំពាក់សញ្ញារូបបោពណ៌ក្រហមពណ៌បៃតងលាយគ្នាហ្នឹងគឺសញ្ញារូបដូចមិត្តសញ្ញាអេតអញ្ចឹងប៉ុន្តែមានបៃតងនៅមួយចំហៀងក្នុងហ្នឹងគេដាក់ទីនេះមានព្យាបាលអ្នកញៀនគ្រឿងញៀនដោយឥតគិតថ្លៃបាទទីនោះហើយគឺកន្លែងដែលបងស្រីក៏ដូចជាគ្រួសារក៏ដូចជាប្រជាពលរដ្ឋទូទៅត្រូវមានការយល់ដឹងទៅនឹងមានឱកាសសម្រាប់បញ្ជូនអ្នកញៀនគ្រឿងញៀនទៅរកសេវាព្យាបាលផ្ដាច់ញៀនបាទសូមអរគុណបាទក្នុងករណីមួយទៀតលោកប្អូនឃៀនហ្នឹងចង់ជំរាបសួរថាចុះក្នុងករណីយុវជនយើងអត់ដឹងថាគាត់ប្រើប្រាស់ទេប៉ុន្តែយើងសង្ស័យថាឥឡូវគាត់នឹងប្រហែលជា
អាចប្រើប្រាស់ហើយអញ្ចឹងថាតើយើងមាននីតិវិធីអីអូសទាញគាត់មកដើមមកដើម្បីបញ្ជាទៅថាយើងមិនមែនបញ្ជូនគាត់ទៅមណ្ឌលកែប្រែអីទេគឺយើងចង់អប់រំគាត់ដោយផ្ទាល់តើយើងមាននីតិវិធីអីដែរចា៎បាទចំពោះយុវជនដែលប្រើប្រាស់គ្រឿងយុវជនដែលយើងអាចសង្កេតថាគាត់មានពាក់ព័ន្ធញៀនឬមិនញៀនហ្នឹងគឺយើងសង្កេតទៅលើអាកប្បកិរិយារបស់គាត់ចា៎ធម្មតាទេក្នុងហ្នឹងក៏គ្រូសាស្ត្រដើរតួនាទីសំខាន់ដែរក្នុងការតាមដានពួកគាត់ព្រោះធម្មតាអ្នកញៀនហើយអ្នកមិនញៀនមានចរិតខុសគ្នាបាទអ្នកញៀនគឺគាត់មានចរិតភូតភរច្រើនបាទភូតភរច្រើនធ្វើម៉េចចាយលុយច្រើនជាងមុនបាទហើយចូលចិត្តរស់នៅបែកពីគេចេញទៅណាទៀងម៉ោងជាដើមឡាក់បាទក្នុងហ្នឹងគឺមានតែពីដាបៃដាហ្នឹងហើយដែលត្រូវកំណត់ទិសដៅគាត់ថាគាត់ចេញពីផ្ទះគាត់ទៅធ្វើការទៅរៀនឬមួយទៅធ្វើការឬមួយទៅធ្វើអីផ្សេងបើសិនជាគាត់បើសិនជាគាត់ចេញទៅជាមួយមិត្តភ័ក្តិគាត់នឹងមិត្តភ័ក្តិចម្ពុះស្អីគេបើសិនជាមិត្តភ័ក្តិហ្នឹងមានបញ្ហាគ្រឿងញៀនក៏ប្រកបណាស់គឺគាត់នឹងជាប់ពាក់ព័ន្ធបញ្ហាគ្រឿងញៀនបាទបាទអញ្ចឹងតែប៉ុន្តែអញ្ចឹងសូមឲ្យខាងបងបរិយបច្ចៈបន្ថែមពាក់ព័ន្ធនឹងរឿងនេះបន្តិចបាទចាសសូមជើញបាទអរគុណដូចជាលោកលឹមតងហួតបានបំភ្លឺជូននឹងថាកញ្ញាឬក៏ខាងសឹងត្រែងវិញនឹងហៅថាបងអូនស្រីឬហៅបងស្រីទេឥតឃើញមុខគ្នាអញ្ចឹងអញ្ចេះពាក់ព័ន្ធកុមារដែលប្រើប្រាស់ហើយយើងឃើញថាកុមារហ្នឹងវាប្រើថាតើយើងត្រូវធ្វើម៉េចអ្នកដែលឃើញហ្នឹងទី1បើសិនជាអ្នកឃើញនៅក្នុងមូលដ្ឋានជាក់ស្ដែងរបស់ខ្លួនឯងយើងមានអាជ្ញាធរមូលដ្ឋានរបស់យើងមានមេភូមិមានមេឃុំឥឡូវនេះគឺយើងមានបជាការពារយើងត្រូវប្រាប់ពួកគាត់ថាខ្ញុំឃើញក្មេងហ្នឹងសង្ស័យចូលកពូតព្រៃអញ្ចឹងធម្មតាអ្នកប្រើប្រាស់យ៉ាងក្មេងៗហ្នឹងវាច្រើនទៅរៀងស្ងាត់ស្ងាត់វាមិនអាចប្រើនៅទីផ្សារក្រាវិលទេវាពួនគ្នាស្ងាត់ប្រដំគ្នានៅប្រើនៅគុំចេកគុំព្រៃអញ្ចឹងបើសិនជាបានឃើញគួរតែប្រាប់ទៅបើសិនជាម៉ែឪនៅបែកបាក់គ្នាទៅណាបាត់ប៉ុនរឿងទី1ដូចលើកលោកលឹមតងហួតលើកឡើងអញ្ចឹងថាឪពុកម្ដាយនឹងហើយចាទី2គឺមានអាជ្ញាធរមូលដ្ឋានព្រោះឥឡូវនេះភូមិឃុំមានសុវត្ថិភាពគឺយើងមានបជាការពារមានប៉ូលីសនៅទីនោះមានមេភូមិមានអនុភូមិអញ្ចឹងយើងអាចប្រាប់ថាខ្ញុំសង្ស័យឃើញក្មេងហ្នឹងវាប្លែកប្លែកនេះយើងជួយគ្នានៅក្នុងកម្រិតនេះចា៎ហើយពាក់ព័ន្ធនឹងក្មេងនេះมันដូចជានីតិជនទេអានីតិជនហ្នឹងគឺចង់ដឹងចង់សាកនៅអ្វីដែលប្លែកហើយតែគ្រឿងញៀននេះដូចលើកឡើងខាងដើមអញ្ចឹងថាតែប្រើហើយវាជាប់ខ្លួនហើយជួនចំពោះយុវជនក៏ដូចគ្នាអញ្ចឹងដែរចំពោះយុវជនច្រើនតែផ្ដុំគ្នាដោយលោកខាងដើមលើកឡើងអញ្ចឹងដូចគ្នាអញ្ចឹងយើងជូនតំណែងទៅអាជ្ញាធរមូលដ្ឋានហើយត្រង់ថាឲ្យយើងទៅហៅខ្លួនឯងទៅគាត់មិនទៅទេកន្លែងនេះគាត់មិនទៅទេចា៎ដូចលោកតុងគួតលើកឡើងខាងដើមអញ្ចឹងអរគុណចា៎អរគុណឥឡូវយើងមានប្រិមិត្តចូលរួមជាបន្តហើយនឹងខ្ញុំសូមអនុញ្ញាតជួបខាងតាកែវចាជំរាបសួរលោកតាគុណចាអរគុណដែលលោកតាតែងទៅចូលរួមចាចាជំរាបសួរលោកហួតណាមេសួរបាទមេសួរលោកតាបាទចាបាទជំរាបសួរលោកបរិយបាទជំរាបសួរលោកតាលោកជឿនជាតែចាបាទសម្រាប់ទួលខាងវិទ្យាសាស្ត្រណាចាអរគុណលោកតាស្គាល់ច្បាស់ចាអញ្ជើញចាចៅខ្ញុំនឹងវា
ធ្លាប់ជក់គ្រឹះរៀនរួចអីដែរប្រាប់ដែរឲ្យម៉ាក់អូវានេះអីយកទៅឡាដល់នេះតាមទៀតទាំងប៉ុណ្ណាអូវាថាណាណាអូយគេលួចចាណាមកខែមខែលួចបងទេមិនទេចាំទៅកន្លែងនោះវាថាបញ្ចូលទៅមែនគឺអដិញថាខាងមជ្ឈមណ្ឌលអដិញអីនេះសម្បត្តិស្ដារនេះសម្បត្តិហ្នឹងថាគ្មានលួចបងឲ្យទី1ចាអានឹងឃើញដឹងច្បាស់ជួចចាប់បានណាចៅពីរអ្នកនោះហើយតែខ្ញុំចង់មានយោបល់ជាងថាការពៀរប្រសើរជាងជាបានគឺថាគ្រឿងញៀននៅតែមានអញ្ចឹងយើងធ្វើឲ្យម៉េចកុំឲ្យវាកុំឲ្យវាមានគ្រឿងញៀនឬកាត់បន្ថយគ្រឿងញៀននឹងកុំឲ្យនៅចានបោបូនឬចានទៅអញ្ចឹងដូចចោអញ្ចឹងវាទៅវាទៅចូលវិញគ្នាគ្រឿងញៀនហ្នឹងណាចាអញ្ចឹងខ្ញុំចង់មានយោបល់ជាងថាអង្គភាពបាត់អំពើគ្រឿងញៀននឹងជាពិសេសឥឡូវមានដល់គណៈកម្មការបក្រាបទៀតគ្នាមានហើយបក្រាបបាក់ណាបើគ្មានបើគ្មានហ្មងគណៈការពារប្រសាជាងគេបានលោកគណៈដឹកនាំប្រទេសកម្ពុជាហើយទៅប្រធានគណៈកម្មការក្នុងទៀតនៅតែបក្រាបបាននៅតែដូចចោលអញ្ចឹងវាជួចចោលណាថាថាខ្ញុំទួថាតើក្នុងអង្គភាពធ្វើពុករលួយគណៈលើនឹងដឹកថ្នាក់ក្រមនឹងចាប់នឹងថាមានលេខលំអំពើពុកលួយទេប្រភេទណាខ្លះមិនគេនៅកើតមានអដិញអ្នកប្រព្រឹត្តគឺមាននឹងហើយចាប់បានហើយទោះទៅរួចធ្លៀមដល់យូរបន្តិចមិនអីទេវាតែអប់រំអប់អីហើយឲ្យមកវិញនេះទៅហើយចាប់ប្រមោកធ្លៀមក៏មានដែរក៏មានយោបល់ប៉ុណ្ណឹងទៅបងចាអរគុណលោកតាគុណជារួមលោកតាចង់ជំរាបសួរមកលោកវាគ្មិនថាហេតុអីបានជាបងក្រាបមិនអស់ចាអរគុណអញ្ចឹងសូមផ្ដល់សំណួរនេះជូនទៅលោកលឹមតុងហូតជាបន្តចាសូមអញ្ជើញបាទសូមអរគុណដល់លោកតាមកពីខេត្តតាកែវបាទអរគុណណាស់ចំពោះព័ត៌មានដែលលោកតាបានផ្ដល់ជូនទៅខាងយើងខ្ញុំដែលជាសមត្ថកិច្ចពាក់ព័ន្ធនឹងការងារគ្រឿងញៀនពិតណាស់ការងារលុបបំបាត់គ្រឿងញៀនគឺផ្ដើមចេញពីយើងទាំងអស់គ្នាទាំងលោកតាទាំងខ្ញុំទាំងអស់គ្នានៅក្នុងសហគមន៍នឹងវាបញ្ហាគ្រឿងញៀនជាបញ្ហារួមមិនមែនជាបញ្ហារបស់ផ្ដាច់មុខរបស់ក្រុមណាឬជនណាម្នាក់ឡើយបាទអញ្ចឹងទេរាល់ថ្ងៃនេះគឺសមត្ថកិច្ចក្រោមការរៀបរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរជាតិប្រឆាំងគ្រឿងញៀនបានខិតខំធ្វើការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះដោយភ្លៀងរលឹមបាទធ្វើការបង្ក្រាបជនល្មើសដើម្បីកាត់ផ្ដាច់ទីផ្សារអប់រំផ្សព្វផ្សាយដល់អ្នកញៀនដល់ប្រជាពលរដ្ឋកុំឲ្យធ្លាក់ទៅក្នុងអន្ទាក់នៃគ្រឿងញៀនស្ដារព្យាបាលអ្នកញៀនឲ្យទៅរកភាពដើមវិញបាទនេះគឺជាកត្តាខិតខំណាស់របស់រាជរដ្ឋាភិបាលគឺលោកមិនដែលប្រងើយកតោយក្នុងបញ្ហាគ្រឿងញៀននៅក្នុងសង្គមរបស់យើងទេហើយយើងទទួលស្គាល់ទាំងអស់គ្នាថាគ្រឿងញៀននឹងនាំឲ្យមានកើតនៅអំពើឧក្រិដ្ឋកម្មបាទបញ្ហានេះយើងយល់ដឹងទាំងអស់គ្នាអញ្ចឹងហើយបានជារាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរជាតិយុទ្ធឆាំងគ្រឿងញៀនបានប្រើប្រាស់នៅយុទ្ធសាស្ត្រពហុវិស័យរបស់អាជ្ញាធរក៏ដូចជាយុទ្ធនាការរបស់រាជរដ្ឋាភិបាលយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់របស់រាជរដ្ឋាភិបាលរហូតមកដល់ទីនេះគឺយើងបន្តរហូតដល់4ដងការធ្វើបែបនេះគឺដើម្បីប្រមូលនៅកម្លាំងសរុបមជ្ឈបាយសរុបដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀនទាំងអស់គ្នាបាទហើយការ
សម្តេចក្រឡាហោមដែលគាត់ជាប្រធានយុទ្ធនាការក៏ដូចជាឧបអាដាមឧបនាយករដ្ឋមន្ត្រីកែកំយ៉ានក៏ដូចជាអនុប្រធានគាត់ជាប្រធានអាជ្ញាធរជាតិប្រឆាំងគ្រឿងញៀនជាអនុប្រធានយុទ្ធនាដឹកនាំយុទ្ធនាការប្រឆាំងគ្រឿងញៀនខុសច្បាប់ហ្នឹងគឺគាត់តែមានប្រសាសន៍គឺការប្រឆាំងគ្រឿងញៀនហ្នឹងគឺធ្វើដោយខ្មៅភាពគ្នាបាទខ្មៅគ្នាភាពគ្នាដោយមិនមានការរើសអើងថាក្រុមណាឬមួយក៏ជនណាទេគឺថាឲ្យតែពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀនគឺត្រូវតែទទួលការទទួលទោសបាទទទួលទោសតាមច្បាប់បាទនៅក្នុងនោះគឺបងលោកតាបានជ្រាបឲ្យសពថ្ងៃនេះគឺប្រហែលខែមុននេះគឺអាជ្ញាធរធ្វើការបង្ក្រាបទៅលើមជ្ឈមណ្ឌលមួយដ៏ធំបាទនៅក្នុងរាជធានីភ្នំពេញបាទហើយនឹងធ្វើការបន្តបង្ក្រាបមជ្ឈមណ្ឌលនេះគឺអត់ឈប់ទេបាទហើយក្នុងនឹងទៀតថ្ងៃនេះគឺសម្តេចក្រឡាហោមបានគាត់បានក្នុងនាមសម្តេចដេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគាត់បានសុំគាត់បានណែនាំគឺថាដាច់ខាតត្រូវជៀសឲ្យផុតពីកុំ4បាទកុំ4មានខ្លះកុំពាក់ព័ន្ធកុំនៅពីក្រោយធ្វើជាបង្អែកកុំបន្ធូរបន្ថយនិងគុំអន្តរាគមក្នុងករណីបទល្មើសគ្រឿងញៀនបាទនេះគឺជាការដាក់សារមួយដ៏ធ្ងន់សម្រាប់ឲ្យអ្នកដែលពាក់ព័ន្ធគ្រឿងញៀនឈប់បានឈប់ទៅបាទកុំបន្តទៀតព្រោះគ្រឿងញៀនមិនបំផ្លាញតែគ្រួសារអ្នកដទៃទេទីផុតគឺនឹងដល់គ្រួសាររបស់ខ្លួនឯងជាអ្នកប្រព្រឹត្តទៀតបាទនេះខ្ញុំមានតែប៉ុណ្្នឹងសូមខាងបងមានអីបងបរិយបងមានអីបន្ថែមសូមជួយបន្ថែមបាទចាសសូមអរគុណបាទសូមអរគុណសូមជូនព័ត៌មានថ្មីថ្មីព័ត៌មានថ្មីថ្មីរបស់យើងនៅមិនទាន់ទៅណាឆ្ងាយតាក់ទងទៅនឹងករណីរលំបាក់អគារ7ជាន់ខេត្តព្រះសីហនុនៅឡើយទេខណៈដែលសារព័ត៌មាននានានៅតែបន្តជ្រើសរើសយករូបភាពនិងចំណងជើងនិយាយពីសកម្មភាពរបស់ក្រុមជួយសង្គ្រោះដាក់នៅទំព័រមុខរបស់ខ្លួនដដែលជុំវិញរឿងនេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយើងលោកបានប្រកាសផ្តល់ជូននៅមេដៃបន្ទាប់ពីផ្តល់នៅថវិកាលើកទឹកចិត្តដល់ក្រុមជួយសង្គ្រោះចំនួន 7,500 នាក់នៅយប់ថ្ងៃទី25ខែមិថុនាតាមរយៈបណ្ដាញសង្គម Facebook របស់សម្តេចតេជោសម្តេចតេជោបានបញ្ជាក់ថាគឺជាការឆ្លើយតបទៅនឹងកិច្ចខិតខំរបស់ពួកគេរួមទាំងផ្នែកឯកជនផងដែរដូច្នេះសម្តេចសម្រេចនឹងផ្តល់ជូននៅមេដៃជូនទៅដល់ក្រុមជួយសង្គ្រោះគួរបញ្ជាក់ថាការរលំបាក់គាកម្ពស់7ជាន់កាលពីថ្ងៃទី22ខែមិថុនាកន្លងទៅបណ្ដាលឲ្យមនុស្សស្លាប់28នាក់និងរងរបួស26នាក់ហើយក្រុមសង្គ្រោះដែលបានបើកប្រតិបត្តិការនឹងគឺមានរយៈពេល2ថ្ងៃកន្លះបានទើបរកឃើញជនរងគ្រោះទាំងអស់ពីក្នុងគំនរកំទេចបាក់បែកនៃការរលំបាក់គានោះសូមអរគុណបាទចាសលោកអ្នកទៅបានស្ដាប់ការជម្រាបជូនពីលោកថុលងុនថៃតាក់ទងទៅនឹងការរលំបាក់អគារ7ជាន់នៅក្រុងព្រះសីហនុសូមអរគុណចាសវិទ្យុជាតិកម្ពុជា AM 918ជាវិទ្យុតែមួយគត់និងមានចំណាស់ជាងគេបំផុតក្នុងប្រទេសកម្ពុជារួមនឹងវិទ្យុវត្តភ្នំ FM 105.70 នៅតែបម្រើលោកអ្នកជានិច្ចសូមអរគុណចាស់ត
ាក់ទងទៅនឹងសំណួរដែលលោកតាគុណជើញពីខេត្តតកែវបានសួរមកកាន់វាគ្មិនយើងឃើញថានៅមានចម្ងល់មួយទៀតចាចម្ងល់ដែលលោកតាគុណចង់ជំរាបសួរមកកាន់វាគ្មិនយើងគាត់មានប្រសាសន៍ថាចៅគាត់ចាចៅគាត់ហ្នឹងគឺកំពុងតែប្រើប្រាស់គ្រឿងញៀនហើយក្រុមគ្រួសារគាត់ហ្នឹងមិនមានថវិកាក្នុងការយកកូនទៅដាក់នៅក្នុងមជ្ឈមណ្ឌលបន្សាបគ្រឿងញៀនទេអញ្ចឹងចង់ជំរាបសួរទៅខាងលោកបូរីចាតាក់ទងទៅនឹងបញ្ហានេះដែរថាតើចំពោះប្រជាជនក្រីក្រដែលមិនមានថវិកាសម្រាប់បញ្ជូនកូនទៅកែប្រែនៅក្នុងមជ្ឈមណ្ឌលដូចជាខាងលោកគ្រូអញ្ចឹងតើខាងក្រសួងសង្គមការិច្ចចាមាននីតិវិធីអីដើម្បីជួយពួកគាត់បានទេចាបាទអរគុណសូមជម្រាបសួរទៅលោកតាគុណលោកតាមានចៅប្រើប្រាស់គ្រឿងញៀនចឹងទេពាក់ព័ន្ធនឹងការបងថវិកាប្រហែលជាលោកតាយកទៅកន្លែងឯកជនចាចឹងឯកជនគេត្រូវការថវិកាក្នុងនេះយើងមានមណ្ឌលរដ្ឋដែលខ្ញុំបានលើកឡើងខាងដើមនោះថាមាន8មណ្ឌលនៅរាជធានីភ្នំពេញនៅសៀមរាបនៅអីនឹងហូហែដូចខ្ញុំជម្រាបតាមខាងដើមនោះលោកតាចឹងទេផ្អែកតាមគោលការណ៍របស់រាជរដ្ឋាភិបាលមណ្ឌលរដ្ឋគឺមិនអនុញ្ញាតឲ្យបងប្រាក់ទេគឺរដ្ឋជាអ្នកចេញថ្លៃជូនអាហារហូបចុកទៅដល់ជនរងគ្រោះដែលយកទៅស្ដារនីតិសម្បទានៅក្នុងមណ្ឌលរបស់រដ្ឋចា៎ដែលក្នុងម្នាក់ម្នាក់ទៅតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលគឺអនុក្រឹត្យលេខ90ហ្នឹងគឺមួយថ្ងៃបាន5000រៀលបាទគឺមិនមានបងប្រាក់ទេគឺយើងយកមកដាក់ស្ដារនៅទីនេះហើយលោកតានៅខេត្តតកែវលោកតាអាចយកចៅលោកតាធ្វើម៉េចលោកតាយកឲ្យបានមកពឹងសមត្ថកិច្ចនៅមូលដ្ឋានដើម្បីជួយយកចៅរបស់លោកតានោះមកដាក់នៅមណ្ឌលធីនឆាឡែនមណ្ឌលនេះគឺមណ្ឌលរបស់អង្គការចា៎ដែលមណ្ឌលនេះគឺមានកិច្ចព្រមព្រៀងជាមួយក្រសួងសង្គមកិច្ចបន្តកិច្ចព្រមព្រៀងហ្នឹងគឺនៅក្បែរជើងភ្នំជីសូលោកតាអាចយកមកដាក់ទីនេះគឺមិនមានការបង់ប្រាក់ទេលោកតាយកមកហើយបើសិនលោកតាមានចម្ងល់អីលោកតាមានលេខទូរស័ព្ទខ្ញុំលោកតាអាចតាក់ទងមកបានព្រោះមណ្ឌលជាមណ្ឌលអង្គការដែលមណ្ឌលអង្គការ Teen Challenge នេះមាន2គឺទី1ស្ត្រីស្ត្រីហ្នឹងគឺនៅអីក្រាំងធ្នងភ្នំពេញនេះចាហើយបុរសគេដាក់នៅអីក្បែរជើងភ្នំជីសូអញ្ចឹងលោកតាអាចយកមកដាក់ស្ដារគេមានកម្មវិធីស្ដារដើម្បីឲ្យចៅលោកតាคลายទៅជាមនុស្សល្អពួកគាត់មិនអាក្រក់ទេប៉ុន្តែពួកគាត់ជ្រុលក្នុងការប្រើប្រាស់អីចឹងចឹងយកមកស្ដារនៅទីនេះបាទអរគុណលោកតាចាសូមអរគុណហើយឥឡូវនេះយើងបន្តជួបជាមួយនឹងប្រិមិត្តជាបន្តទៅទៀតចាពីខាងត្បូងឃុំវិញម្ដងចាលោកពូអានជំរាបសួរលោកពូចាបាទបាទជំរាបសួរដល់វាគ្មិនផងហើយនឹងអ្នកសង្កត់ស្រួលក្នុងកម្មវិធីនេះចាអរគុណលោកពូចាហើយលោកពូប្រហែលជាជ្រាបហើយថាយើងកំពុងតែពិភាក្សាគ្នាទៅលើការស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនចាអញ្ចឹងចង់ជំរាបសួរទៅលោកពូវិញថាតើលោកពូមានបញ្ហាអីចង់លើកឡើងនៅក្នុងកម្មវិធីនេះឬមួយក៏ចង់លើកជាសំណួរមកកាន់វាគ្មិនយើងសូមអញ្ជើញចាបាទខ្ញុំចង់វាគ្មិនដែរយេថាអារឿងអ្នកញៀននៅតាមជំនបត់នេះគួរថាខាងនេះជនបតខាងខ្ញុំមកឆ្ងាយស្នោជាតិលេខ7ហ្នឹងអ្នកញៀននឹងវារឿងឆ្នាំញៀននឹងមកដល់ចដាលហើយហើយអពុកម្ដាយវិញទៀតឯងញៀនហើយនឹងនៅត្រាំអាកូននឹងធ្វើអីធ្វើទៅលួចគេលួចឯងនឹងទៅបងលួចបងកាក់ឲ្យគេល្មិចក៏
កូននឹងទៅប្រសាបែហើយខ្ញុំចង់សួរទាំងរដ្ឋទាំងឯកជននឹងលោកមានវិធានការលើកទឹកចិត្តយ៉ាងណាឲ្យឪពុកម្ដាយនឹងដែលដឹងថាកូនយកកូននឹងទៅប្រសាបគ្រឿងញៀននឹងផងព្រោះថាខ្ញុំអ្នកនេះបានតែត្រឹមតែមកព្រួយចិត្តមកខ្វាយខ្វល់មានមិនដឹងជាបានអីនឹងជួយកើតចាព្រោះថាវាបសេកប្រសាទយើងទៅអីម៉ែឪនឹងដល់យើងត្រាប់ទៅខឹងយើងទៀតម៉ែឪខ្លះហ្នឹងយើងមកខ្ញុំចង់ឲ្យថាខាងរដ្ឋាភិបាលក្តីខាងអង្គការក្រៅរដ្ឋាភិបាលក្តីលោកមានវិធានការយ៉ាងណាលើកទឹកចិត្តឲ្យម៉ែឪនឹងទៅជាកតាកាលណាកូនមានហើយត្រូវតែឲ្យគេដឹងឲ្យសមត្ថកិច្ចដឹងអ្នកខ្លះហ្នឹងនៅលាក់លៀមខ្លាចថាខូចពូជខូចអីចឹងណាគួយបាទខ្ញុំចង់មានធានកាយលើកទឹកចិត្តឬក៏អោទៅជាកតបកិច្ចអោតែកូននឹងមានត្រូវតែបើឪពុកម្ដាយនឹងមិនយកទៅត្រូវផាកអីយ៉ាងអាចធ្វើកើតអីយ៉ាងបើធ្វើកើតចឹងខ្ញុំថាបែបធូរចាបាទអរគុណលោកពូមានតែប៉ុណ្ណឹងទេបាទបាទមានតែប៉ុណ្ណឹងទេចាអរគុណជំរាបលាអញ្ចឹងចាំស្ដាប់ការជំរាបជូនពីលោកគ្រូហងជឿនថាតើយើងគួរតែជួយស្ដារគាត់ដោយរបៀបណាលោកគ្រូដើម្បីឲ្យគាត់បានបន្សាបឬក៏បានជាសះស្បើយអំពីការប្រើប្រាស់គ្រឿងញៀននេះចា៎សូមជម្រាបលោកពូដែលគាត់មិញខាងខាងត្បូងឃុំលោកគ្រូត្បូងឃុំចា៎ត្បូងឃុំក៏ដូចជាខាងទាំងត្រែងមានម៉ូយខ្ញុំច្រើនដែរចា៎បាទគាត់មានខ្លះទៅពុកម្ដាយនាំមកដល់មណ្ឌលខ្ញុំមានខ្លះទៅអាជ្ញាធរសមត្ថកិច្ចនាំមកហូហែខ្លះទៅក៏ហៅមណ្ឌលខ្ញុំនឹងឲ្យទៅសហការជួយយកមកពីខេត្តនោះមកដល់មណ្ឌលនៅពេញនឹងតែម្ដងប្រសាសន៍គាត់លោកពូលើកឡើងមិនត្រឹមត្រូវទេបងណាព្យាបាលខ្លះគាត់មិនតន់យល់អំពីផលប៉ះពាល់ដែលបដែតបដោយកូនប្រើពីរយៈពេលខ្លីទៅរយៈពេលវែងយូរយូរទៅវាជាបច្ច័យគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ចា៎ហើយខ្ញុំអះអាងនេះគឺខ្ញុំក៏មានប្រវត្តិកូនខ្ញុំអ្នកប្រើថ្នាំញៀនខ្លួនឯងយ៉ាងតែម្ដងខ្ញុំដើមឡើយខ្ញុំមិនមានមណ្ឌលអីទេខ្ញុំគ្រាន់តែជាមន្ត្រីរាជការដូចគេដូចឯងហើយរងគ្រោះដោយសារកូនជ្រុលទៅប្រើប្រាស់ថ្នាំញៀនហើយខ្ញុំក៏បានសវ៉ាសតិញយកកូនទៅដាក់មណ្ឌលមួយកន្លែងជាពីរកន្លែងដល់ឃើញវាចេះតែលបឡើងវិញទេទៅមកទៅមកអញ្ចឹងទៅក៏បើកខ្លួនឯងដោយមានមិត្តភក្តិជំរុញអ្នករាប់អានជាគ្រូពេទ្យជាបុគ្គលិកមណ្ឌលចាស់ចាស់ហ្នឹងគាត់ថាលោកគ្រូអាចមានសមត្ថភាពបើកបានហើយមើលកូនខ្លួនឯងផងជួយសង្គមផងខ្ញុំក៏បើកមណ្ឌលហ្នឹងហើយការរំពឹងគិតព្យាកររបស់ខ្ញុំឃើញថាខ្ញុំជួយក្មេងៗបានរហូតដល់ជាង 5,000 អ្នកចាវាមិនជាវាមិនដាច់វាមិនកែទាំងអស់ទេប៉ុន្តែវាបាន 80-90% អញ្ចឹងបើពុកម្ដាយនៅតែបដែតបដោយហ្នឹងគឺថាជៀសមិនផុតទេដែលខ្ញុំដឹងជៀសមិនផុតពីកូននឹង
ក្លាយទៅជាឃាតករក្លាយទៅជាចោរក្លាយទៅជាជនវិកលចរិតព្រោះប្រើថ្នាំញៀននឹងវាប៉ះពាល់ធ្ងន់ធ្ងរណាស់ទាំងរាងកាយទាំងសុខភាពផ្លូវចិត្តទាំងប្រព័ន្ធសរសៃផ្សារអីនឹងខ្ទេចខ្ទីអស់ហើយជាពិសេសគឺតើគាត់លួចគាត់រោលុយឯណាមិនបានគាត់ទៅឆក់ទៅប្លន់ហើយមិនរួចពីក្តាប់ដៃសមត្ថកិច្ចចាប់ដាក់គុកឬក៏ម្ចាស់ទ្រព្យម្ចាស់របស់គេនឹងគេវាយគេធ្វើបាបអញ្ចឹងខ្ញុំឯកភាពចំពោះការលើកឡើងរបស់គាត់ហ្នឹងចាសូមផ្ដល់ឲ្យយោបល់ជូនទៅអាណាព្យាបាលយើងមិនមានជំរឹះណាដែលក្រៅពីជួយពួកគាត់ដោយយកមកដាក់មណ្ឌលទេបាទសូម្បីតែយើងអប់រំយើងយកទៅមន្ទីរពេទ្យដូចកន្លងមកខ្ញុំធ្លាប់បានឮណែមន្ទីរពេទ្យនៅភ្នំពេញមានមន្ទីរពេទ្យផ្លូវចិត្តអីប៉ុន្តែនៅមិនបានជោគជ័យច្រើនទេដោយសារពួកគាត់នឹងតែញៀនហើយគឺនិយាយគ្នាស្ដាប់មិនបានគាត់គ្រប់គ្រងខ្លួនឯងមិនបានបាទយកមកដាក់ពេទ្យហ្នឹងគឺគាត់នៅតែទៅជក់ទៀតចាគាត់សារភាពមិនក៏ដោយគឺនៅតែដដែលជាដដែលអញ្ចឹងវិធានការដែលមានប្រសិទ្ធភាពជាងគេគឺយកមកដាក់មណ្ឌលផ្ដាច់គ្រឿងញៀនហើយមណ្ឌលរដ្ឋក៏មានមណ្ឌលឯកជនក៏មានមណ្ឌលរដ្ឋគឺมันមានការបង់ថ្លៃដូចលោកបុរីលើកឡើងបាញ់មិញទេបាទមណ្ឌលឯកជនខ្ញុំមិនដឹងធ្វើម៉េចព្រោះបើមកខ្ញុំមិនណែយោលុយយោកាក់ខ្ញុំអត់មានសេវាអីព្យាបាលគាត់ហើយវាថ្លៃមែនហើយបន្តែបើប្រៀបធៀបពេទ្យកាលម៉ែតពេទ្យរដ្ឋដេញលោកចូលទៅព្យាបាលមួយខែអីហ្នឹងក៏វាអស់4 500ហើយខ្ញុំ3ខែខ្ញុំព្យាបាលផងបាយទឹកផងអប់រំផងខ្ញុំយក500ជាងបែរខែអរគុណលោកគ្រូនិយាយអញ្ចឹងនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទាអ្នកប្រើប្រាស់គ្រឿងញៀនរបស់លោកគ្រូហ្នឹងថាតើយើងមានវិធីអីក្នុងការស្ដារពួកគាត់ឲ្យចាក់ចេញពីការប្រើប្រាស់គ្រឿងញៀនមាននីតិវិធីអីខ្លះលោកគ្រូចាបាញ់មិញអាយដំលឹមតុងហួតគាត់បានមានប្រសាសន៍ខ្លះហើយចាដោយឡែកនៅក្នុងមជ្ឈមណ្ឌលរបស់លោកគ្រូចាគឺយើងមានរូបប្រមົນស្ដៀងគ្នាបាទយើងមានក្រសួងសុខាភិបាលយើងមានអវាទពីក្រសួងសង្គមកិច្ចអវាទពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនហើយក៏យើងយករូបមន្តពីបណ្ដាប្រទេសដែលគេមានការជឿនលឿនជាងយើងនឹងយកមកប្រើប្រាស់ចា៎ដូចជាយើងព្យាបាលពួកគាត់ដោយវិជ្ជសាស្ត្រខ្លះទៅយើងអប់រំផ្លូវចិត្តផងយើងឲ្យគាត់ហាត់ប្រាណលេងកីឡាឲ្យគាត់រៀនសូត្រដើម្បីត្រឡប់ទៅវិញមានការងារធ្វើមានជំនាញក្នុងការរកស៊ីហៅថាបំណិនជីវិតហ្នឹងចាយើងមានផ្ដល់ជំនាញដល់គាត់ដែរបាទបាទគួរផ្សំវិធីឲ្យដូចមណ្ឌលខ្ញុំហ្នឹងអត់មានឲ្យពួកគាត់ធានាច្រើនទេ5 10នាទី20នាទីក្រៅទៅពីគេងពេលយប់សម្រាប់បាយទឹកអីហ្នឹងគឺថា5 10នាទី20នាទីហ្នឹងគឺរៀនដូរវល់គ្នាជាប់រហូតបាទដើម្បីគាត់ចេញទៅវិញគាត់មានការងារធ្វើហើយជាពិសេសការអប់រំឲ្យគាត់ក្លាយទៅជាមនុស្សល្អយើងចេះរកវិធីបន្ថែមពីលើអ្វីដែលរាជរដ្ឋាភិបាលដូចក៏ដូចជាអាណាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនណែនាំខ្ញុំរកបន្ថែមជាក់ស្ដែងគឺថាមណ្ឌលរបស់ខ្ញុំមាន
របៀបជោគជ័យដែរក្នុងការកែប្រែពួកគាត់បាទចាអរគុណលោកគ្រូហើយម្យ៉ាងទៀតចំពោះអ្នកដែលបានបន្សាបគ្រឿងញៀនហើយនឹងពេលដែលគាត់ត្រឡប់ទៅគាត់ចេញទៅវិញចាបាទតើពេលដែលគាត់អាចថាចូលមកវិញជាលើកទី2អីទេលោកគ្រូអ្នកដដែលហ្នឹងចាដូចខ្ញុំបានជម្រាបអញ្ចឹងគឺមណ្ឌលរបស់ខ្ញុំព្យាបាលបានត្រឹមប្រហែលជា 80% ឯ10 20% ទៀតហ្នឹងវាលប់មានខ្លះរហូតដល់3 4ដងមកចាវាងាយនឹងលប់កត្តាដែលលប់ហ្នឹងគឺពេលដែលគាត់ចេញទៅវិញគាត់ជួបជុំមិត្តភ័ក្ដិចាស់របស់គាត់ពេលផឹកស៊ីពេលជប់លៀងអីទៅអារម្មណ៍គាត់ទៅអានោះទៀតបាទឬក៏ទៅផ្ទះសំបែងទៅក៏អត់មានការងារធ្វើក៏ដើរលេងដើរអីទៅអានឹងទៀតបាទអញ្ចឹងការលប់គឺមានរហូតទៅដល់10ទៅ 20% ក៏ប៉ុន្តែអ្នកខ្លះយើងព្យាបាលម្ដងជា2ដងគាត់ជាលើកទី2ទី3គាត់អាចផ្ដាច់បានដូចគេដូចឯងអញ្ចឹងដែរចាអញ្ចឹងបានថាអាណាព្យាបាលកុំសង្ឃឹមថាគាត់ញៀនហើយឲ្យទៅចូលមណ្ឌលទៅវិញដឹងតែជាអានឹងកុំសង្ឃឹមបាទព្រោះការញៀនគឺជាជំងឺមួយរ៉ាំរ៉ៃអាចនិយាយបានថាមកជីវិតចាបាទគាត់មិនងាយប្រាច់បានងាយងាយទេបាទចាសូមអរគុណលោកគ្រូហើយចង់ជំរាបសួរទៅខាងចាលោកហួតចាលោកតំហួតតាក់ទងទៅនឹងការស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននេះដែរយើងចង់ដឹងថាចាលោកបន្ទាប់ពីយើងបន្សាបឬក៏ផ្ដាច់គ្រឿងញៀនពួកគាត់បានជោគជ័យហើយហ่าតាពួកគាត់នឹងអាចសម្របខ្លួនចូលទៅក្នុងសហគមន៍របស់គាត់វិញនឹងបានដោយវិធីណាឬក៏គាត់មិនអាចសម្របខ្លួនទៅក្នុងសហគមន៍ដដែលរបស់គាត់វិញទេចាសូមអញ្ជើញឲ្យសូមលោកគ្រូលោកហួតហើយចាំបញ្ជូនទៅលោកបរិយចាបាទសូមអរគុណនៅសំណួរនេះបាទធម្មតាយើងទិសដៅរបស់យើងគឺធ្វើម៉េចយើងស្ដារខួរក្បាលរបស់អ្នកញៀនហ្នឹងឲ្យត្រឡប់ទៅរោគភាពដើមវិញបាទបើន័យថាធ្វើឲ្យប្រសើរឡើងសម្រាប់ពួកគាត់ចា៎បាទគោលដៅរបស់យើងក្រោយពីយើងស្ដារទេសម្បទាទាំងខួរក្បាលទាំងកាយរបស់គាត់ហ្នឹងហើយទៅគឺយើងបន្តបដាលជីវៈរបស់គាត់បន្តបដាលជីវៈឲ្យគឺយើងត្រូវតែដាច់ខាតគឺយើងត្រូវតែសមារណកម្មគាត់ចូលទៅរស់នៅក្នុងសហគមន៍គ្រួសាររបស់គាត់វិញបាទក្នុងនោះគ្រួសារនៅសហគមន៍ដើរតួនាទីយ៉ាងសំខាន់ក្នុងការកុំឲ្យអ្នកញៀនហ្នឹងត្រឡប់ទៅប្រើគ្រឿងញៀនវិញក្នុងហ្នឹងគ្រួសារទៅធ្វើម៉េចគ្រួសារធម្មតាឧទាហរណ៍ថាគ្រួសារមួយដែលចូលចិត្តប្រើអំពើហិង្សាប្រើអំពើឈ្លោះប្រកែកគ្នាស្វែងសរារៀងរាល់ថ្ងៃកូនកូនហៅពីរៀនបានអានឹងគឺជាកតាមួយក៏ជាកតាជាដើមហេតុមួយធ្វើឲ្យកូនទៅប្រើគ្រឿងញៀនដែរបាទហើយកតានេះគឺដើម្បីឲ្យកូនកុំឲ្យលប់ទៅក្នុងគ្រួទៅលប់ទៅប្រើគ្រឿងញៀនវិញគឺត្រូវតែព្យាបាលគ្រួសារខ្លួនឯងហ្នឹងហើយបាទត្រូវតែព្យាបាលគ្រួសារខ្លួនឯងហ្នឹងគឺត្រូវធ្វើម៉េចកុំឲ្យមានបញ្ហាដោយពីលើកមុនដែលធ្វើឲ្យកូនហ្នឹងធ្លាក់ទៅប្រើគ្រឿងញៀនបាទហើយទី2ទៀតខាងអាជ្ញាធរមូលដ្ឋានមានសមត្ថកិច្ចអ្នកពាក់ព័ន្ធមានក្នុងហ្នឹងគឺមានគេថាមានគណៈកម្មការ
ជំរុញការងារព្យាបាលអ្នកញៀនគ្រឿងញៀនហ្នឹងបាទក្នុងហ្នឹងគណៈកម្មការសម្រាប់ម្រួលការងារព្យាបាលអ្នកញៀនដោយសហគមន៍ហ្នឹងគឺមានគ្រប់ផ្នែកទាំងអស់ហ្នឹងមានទាំងមេឃុំចៅសង្កាត់មេភូមិប្រជាការពារក៏ដូចជានាយកសាលាក៏ដូចជាស្ត្រីកម្មវិធីកិច្ចការនារីនៅក្នុងឃុំជាដើមឡាក់ហ្នឹងគឺគាត់ដើរតួនាទីសំខាន់ដែរក្នុងការជួយគាត់របៀបហ្មងឧទាហរណ៍ក្នុងបញ្ហាដែលគាត់មានបញ្ហាតែគាត់ត្រូវទៅពិគ្រោះយោបល់ជាមួយអ្នកណាជួយទៅជួបគ្រូគាត់ឬមួយក៏ជួបលោកតាប្រតិចារនៅក្នុងភូមិហ្នឹងឬមួយក៏ទៅជួបពេទ្យចា៎បាទក្នុងហ្នឹងហើយសមត្ថកិច្ចហ្នឹងក៏ត្រូវដើរតួនាទីមួយទៅជំរុញសមត្ថកិច្ចអនុវត្តច្បាប់ហ្នឹងណាខាងមេប៉ោះមេអីហ្នឹងគឺគាត់មានតែជំរុញទេពេលមករកគាត់ឬថាត្រូវថាអ្នកកូនឯងត្រូវពេលមានបញ្ហាដូចនេះកូនឯងមិនអាចនៅក្រៅទេកូនឯងត្រូវតែទៅយកសេវាព្យាបាលនៅតាមដូសុខភាពឲ្យទៅឧទាហរណ៍ថាគាត់ព្រោះធម្មតាការងារព្យាបាលអ្នកញៀនគ្រឿងញៀននេះវាធ្វើតាមច្រើនរបៀបណាស់នៅនឹងឈីជំរឿនមានតែលពូហងជឿននេះបាទច្រើនរបៀបណាស់ក្នុងនោះពួកគេធ្វើការព្យាបាលអ្នកញៀនគ្រឿងញៀនដោយផ្អែកលើរោគសញ្ញាជាក់ស្ដែងចា៎បាទន័យថារោគសញ្ញាខ្លួនគាត់ធ្វើទុកអីគេព្យាបាលនឹងមុនណាមែនទេគូជឿនបាទឈឺក្បាលធ្វើព្យាបាលឈឺក្បាលចុកពោះព្យាបាលចុកពោះនោះសិនបាទយើងធ្វើម៉េចគឺសម្រួលគាត់កុំឲ្យមានការឈឺចាប់ក្នុងពេលដែលដំណាក់កាលដែលគាត់អត់គ្រឿងញៀនចា៎បាទបាទក្នុងនោះមិនថាសរុបឡើងវិញគឺការធ្វើឲ្យអ្នកញៀនមិនត្រឡប់ទៅប្រើគ្រឿងញៀនវិញគឺកត្តាសហគមន៍គ្រួសារហ្នឹងគឺតែជាកត្តាសំខាន់មែនតើបាទចា៎អរគុណគាត់បាទចា៎សូមអញ្ជើញលោកបរិយចា៎អរគុណពាក់ព័ន្ធនឹងចំណុចនេះដូចជាខាងវាគ្មិនខាងដើមលើកអស់ទៅហើយចង់បញ្ជាក់បន្ថែមចេះឪពុកម្ដាយគួរកុំខ្មាស់អៀនបន្តទៀតព្រោះវាជាជំងឺចា៎វាជាជំងឺមួយហើយដូចលោកអង្ជឿនលើកឡើងអញ្ចឹងថាតែទុកយូរទៅប្រើច្រើនទៅជាស្គូតវិកលចរិតទៅជាវិកលចរិតទៅជាចោទៅជាអីអញ្ចឹងខូចទៅជាខូចអស់កូននឹងខូចអស់ហើយជាធម្មតាពុកម្ដាយគឺខ្មាស់អៀនចាបាទសំខាន់ណាស់កន្លែងហ្នឹងគេឈ្មោះគ្រួសារអៀនបាទកូនទោះបីតែកូនធ្វើខុសដឹងហើយថាកូននឹងនៅពេលដែលវាប្រើប្រាស់គ្រឿងញៀនប៉ាកែលោមទុនភ្លុនអោបរឹតហ្នឹងហើយក្នុងនាមទឹកចិត្តជាពុកម្ដាយគឺច្បាស់ណាស់ថាមិនឲ្យគេដឹងទេខូចពូជខ្មែរយើងដែលនិយាយថាខូចពូជអើខូចពូជអស់លីងប៉ុន្តែសូមឪពុកម្ដាយទាំងអស់ភ្ញាក់ខ្លួនឡើងនៅពេលដែលឃើញកូនមានអកប្បកិរិយាប្លែកហើយពាក់ព័ន្ធដែលថាឲ្យពឹងលើមដុលទាំងអស់នោះគឺយើងមិនអាចជួយគ្នាបានទាំងអស់ទេយើងជួយបានតែអ្នកធ្ងន់ធ្ងរដែលយកមកស្ដារយើងយកមកទុកដាក់ពោះតាមអ្វីដែលជាពិសោធន៍ច្រើនគ្នាហើយដាក់ក្នុងមណ្ឌលនេះគឺយើងមួយឆ្នាំច្រើនណាពុកម្ដាយអស់ជំរឹះបានឲ្យគេបញ្ជូនជួយបញ្ជូនយកមកចាហើយធម្មតាក្មេងអ្នកញៀនគ្រឿងញៀនមិនមកខ្លួនឯងទេចាប់មកនឹងដល់តាមផ្លូវលួចរត់តាមផ្លូវវិញនេះជារឿងពិតចាអញ្ចឹងទេពាក់ព័ន្ធការដែលថាធ្វើម៉េចកុំឲ្យត្រឡប់មកវិញដោយលោកលឹមតងហួតលើកឡើងពុកម្ដាយជួយគ្នាបន្ថែមទៀតហើយអ្នកញៀនគ្រឿងញៀនខ្លួនឯង
ធ្វើការតាំងចិត្តដោយខ្លួនឯងចាលោកបរិយក្នុងករណីដែលគាត់បានបន្សាបហើយណាចាក្នុងករណីដែលគាត់បានបន្សាបគ្រឿងញៀនហើយនេះពេលដែលគាត់ចេញទៅគាត់ទៅរស់នៅក្នុងសហគមន៍របស់គាត់អញ្ចឹងចង់ឲ្យលោកជាទស្សនៈលោកប្រាប់ថាតើលោកសង្កេតឃើញថាអាកប្បកិរិយាឬក៏ចរិតរឹតពីរបស់គាត់នៅក្នុងសហគមន៍នោះយ៉ាងម៉េចដែរបាទពាក់ព័ន្ធនឹងចំណុចនេះអ្នកញៀនគ្រឿងញៀនហាក់បីដូចជាមនុស្សម្នាក់ដែលធ្លាប់ទៅភ្លក់រសជាតិឆ្ងាញ់កាលពី20ឆ្នាំមុនអញ្ចឹងចាអញ្ចឹងទេមិនដាច់ទេនៅពេលដែលឃើញរបស់ឆ្ងាញ់20ឆ្នាំក្រោយចង់ភ្លក់មើលបន្តិចអញ្ចឹងទេកត្តាហ្នឹងគឺជាកត្តាមួយដែលអ្នកញៀនគ្រឿងញៀនស្ដារជាហើយយើងមានពេទ្យនៅក្នុងហ្នឹងចង់ជម្រាបជូនបងប្អូនអ្នកស្ដាប់ទាំងអស់ជម្រាបថាយើងមានគោលការណ៍ណែនាំស្ដីពីការព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនចា៎គឺយើងមានគោលការណ៍ត្រឹមត្រូវថាធ្វើដំណាក់កាលណាដល់ដំណាក់កាលណាដំណាក់កាលយកមកស្ដារវាមានពេទ្យព្យាបាលគាត់មានជំងឺអីធ្វើតេស្តអីត្រឹមត្រូវហើយបានយើងយកទៅដូចលើកហុងជឿនលើកឡើងអញ្ចឹងមានជំនាញខ្លីៗនៅក្នុងនឹងបន្ទាប់មកយើងធ្វើសមារណកម្មពួកគាត់ទៅសហគមន៍វិញថាទៅនឹងទៅភូមិណាទៅឃុំណាទៅស្រុកណាជូនព័ត៌មានដល់អាជ្ញាធរឲ្យគាត់ដឹងថាមានបងប្អូនដែលយើងបានស្ដារជាហើយហើយអ្វីដែលពួកគាត់ទៅយើងត្រូវជួយមើលគាត់ឧទាហរណ៍ថាគាត់ធ្លាប់ដើរលេងមួយមិត្តភក្តិហូបស្រាហូបអីពេលគាត់ទៅវិញនឹងជួបគ្នាមិត្តភក្តិបបួលទៀតឬក៏ចង់ប្រើឡើងវិញកន្លែងនេះដែលធ្វើឲ្យលាប់ត្រឡប់មកវិញអរគុណចា៎ចាសលោកអ្នកនាងនិងព្រមអ្នកស្ដាប់ជាទីមេត្រីឃើញថាកិច្ចពិភាក្សានៃប្រធានបទស្ដារនីតិសម្បទាអ្នកប្រើប្រាស់គ្រឿងញៀននៅពេលនេះក៏ជិតដល់ទីបញ្ចប់ហើយសូមចាសសូមមតិចុងក្រោយចាសពីលោកតុងហួតហើយនិងលោកគ្រូជឿននិងលោកបរិយចាសសូមដើម្បីផ្ដាំទៅដល់យុវជនយើងដែលបានរួចចាក់ផុតពីការប្រើប្រាស់គ្រឿងញៀនហើយថាតើគួរខ្លួនឯងនឹងធ្វើយ៉ាងម៉េចដើម្បីកុំឲ្យត្រឡប់ចូលទៅក្នុងមជ្ឈមណ្ឌលស្ដារគ្រឿងញៀនជាលើកទី2វិញសូមខ្លីចាសសូមខ្លីចាសសូមអញ្ជើញលោកគ្រូបាទខ្ញុំឆ្លៀតឱកាសដែលបានមកកម្មវិធីជីវិតយើងសង្គមយើងរបស់វិទ្យុជាតិនេះខ្ញុំក៏សូមឆ្លៀតជម្រាបដល់អាណាព្យាបាលឬក៏អ្នកស្ដាប់សូមឲ្យមានការចាប់អារម្មណ៍រស់រាននៅពេលដែលមានកូនចៅញៀនគ្រឿងញៀនហើយបើកម្មវិធីយើងអស់លោកស្ដាប់មិនបានឬក៏កត់អាស័យដ្ឋានអីមិនបានស្គាល់អាស័យដ្ឋានអីសូមអាចអញ្ជើញមកតំណាក់តំណងដល់មណ្ឌលខ្ញុំបានដែលមានទីតាំងនៅជិតផ្សារដីហុយសង្កាត់ភ្នំពេញថ្មីឥឡូវសង្កាត់គូឃ្លៀងបាទចា៎អាចអញ្ជើញមកផ្ទាល់ហើយសូមឲ្យមានទំនុកចិត្តពីព្រោះថាមិនមែននៅប្រទេសយើងទេការបង្កើតមណ្ឌលហ្នឹងវានៅប្រទេសណាក៏មានដែរសូម្បីនៅអាមេរិកនៅវៀតណាមនៅថៃក៏មានដែរការព្យាបាលវាបានលទ្ធផលគាត់ថាដូចខ្ញុំជម្រាបមិញវាមិនមែនបាន 100% ទាំងអស់ទេវាមានខ្លះលាប់ឡើងច្រើនសារខ្លះក៏វាឆេះគូក្បាលអត់ទៅហើយខ្ញុំក៏មិនដឹងយឹតយងធ្វើម៉េចបានទេប៉ុន្តែភាកច្រើនគឺយើងទទួលបានជោគជ័យដោយខ្ញុំកែកូនខ្ញុំនឹងបានធ្វើជាមន្ត្រីរាជការហើយគ្រប់គ្រងមណ្ឌលរាល់ថ្ងៃហ្នឹងជំនួសខ្ញុំបានហើយ
អ្នកខ្លះទៀតញៀនចូល2 3មណ្ឌលហើយមកដល់មណ្ឌលខ្ញុំទទួលបានជោគជ័យគឺខ្ញុំមានមោទនភាពមែនតើសូមអរគុណលោកគ្រូចា៎សូមជើងលោកបាទបាទសូមជាសូមថ្លែងលោកចា៎បាទបាទបាទសូមជាបឋមនេះសូមបាទសូមថ្លែងអរគុណសាជាថ្មីដល់វិទ្យុជាតិកម្ពុជាដែលបាទអញ្ជើញលោកខ្ញុំធ្វើជាវាគ្មិនបាទហើយចំពោះយុវជនទាំងអស់ទៅឆ្លើយថាទេចំពោះគ្រឿងញៀនបាទគ្រឿងញៀនបំផ្លាញគ្រួសារអ្នកសង្គមអ្នកហើយនិងអ្នកផ្ទាល់តែម្ដងហើយយុវជនទាំងអស់ត្រូវតែឆ្លៀតឱកាសក្នុងឆក់យកឱកាសមាសក្នុងប្រទេសរបស់យើងនៃអំណោយផលនៃសុខសន្តិភាពដែលដឹកនាំដោយរាជរដ្ឋាភិបាលយើងហ្នឹងគឺយើងត្រូវតែខិតខំរៀនសូត្រយកចំណេះដឹងទៅធ្វើជាប្រយោជន៍ល្អដើម្បីជួយកសាងសង្គមឲ្យមានការរីកចម្រើនបាទចាសសូមជើញលោកបរិយបាទសូមជាថ្មីម្ដងទៀតសូមអរគុណដល់វិទ្យុជាតិក្នុងកម្មវិធីសន្តិនិកជីវិតយើងសង្គមយើងឲ្យដែលបានផ្ដល់ឱកាសឲ្យយើងខ្ញុំបានមានមតិនឹងផ្សព្វផ្សាយពាក់ព័ន្ធនឹងការស្ដារនីតិសម្បទានិញគ្រឿងញៀននេះសូមផ្ដាំទៅពុកម្ដាយដែលគឺជាធនធានពុកម្ដាយគឺជាឃ្លាំងទីនីគាមួយគឺយើងត្រូវមើលកូនចៅរបស់យើងដោយខ្លួនឯងយើងពាក់ព័ន្ធនឹងសង្គមមិនអាចជួយមើលទាំងអស់គ្នាមានពុកម្ដាយយើងហើយបើសិនជាមានកូនចៅដែលប្រើប្រាស់គ្រឿងញៀនសូមធ្វើការយកមកបញ្ជូនមកមណ្ឌលស្ដារនីតិសម្បទាដើម្បីឲ្យបងប្អូនខ្លាយទៅជាពលរដ្ឋល្អដើម្បីឲ្យសង្គមយើងខ្លាយជាសង្គមល្អមួយទាំងអស់គ្នាបាទសូមអរគុណសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រធានបទស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនដែលកម្មវិធីជីវិតយើងសង្គមយើងបានពិភាក្សាដោយមានការចូលរួមពីវាគ្មិនគឺលោកលឹមតុងហួតប្រធាននាយកដ្ឋាននីតិសម្បទានៃអាជ្ញាធរជាតិប្រឆាំងគ្រឿងញៀនលោកឌីនបូរីប្រធាននាយកដ្ឋានយុវនីតិសម្បទាក្តីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងលោកគ្រូហងជឿនដែលជាប្រធានមណ្ឌលស្ដារនីតិសម្បទាបន្សាបគ្រឿងញៀន DTA សូមថ្លែងអំណរគុណដល់វាគ្មិននិងសូមថ្លែងអំណរគុណចំពោះប្រិមិត្តដែលបានចូលរួមនៅក្នុងកម្មវិធីយើងសូមអរគុណនិងសូមគ្រប់ជូនពរដល់វាគ្មិននិងប្រិមិត្តស្ដាប់ទាំងអស់សូមសំប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការគណៈនេះនាងខ្ញុំថងសុខុនរួមជាមួយក្រុមការងារសូមអរគុណសូមគោរពលាជីវិតយើងសង្គមយើងជួយលើកដំកើងនៅក្នុងទីទីស្ថាអង្គីវត្តជាតិប្រពៃណីប្រជាមូលីសប្បាយរុងរឿងប្រជាមូលីសប្បាយរុង